ថ្ងៃនេះខ្ញុំបាទនឹងនាំលោកអ្នកទៅមើលឯកសារស្រាវជ្រាវមួយដែលនិយាយអំពីប្រវត្តិរបស់មហាសទ្ធិមេរូបគឺជាមហាសទ្ធិ នៅអាយុ6ឆ្នាំលោកបានបាត់បង់ឪពុកម្ដាយរបស់លោកជាមេផ្ទះត្រូវរ៉ាប់រងកិច្ចការងារសពបែបយ៉ាងនិងចេញទៅខាងក្រៅដើម្បីរកប្រាក់មកចិញ្ចឹមគ្រួសារឯសិនដឺត្រូវមើលប្អូនៗរហូតដល់អាយុ7ឆ្នាំហើយគាត់មានជំនាញធ្វើម្ហូបស្ទើរគ្រប់មុខនៅអាយុ10ឆ្នាំគាត់បានចាប់ផ្ដើមចេញពីផ្ទះទៅជួយធ្វើការងារម្ដាយនៅអេទីវាលមិនយូរប៉ុន្មានម្ដាយរបស់លោកបានរៀបការជាមួយនឹងបុរសម្នាក់ទៀតតែសិនដឺមិនពេញចិត្តន
ស្រី2នាក់និងប្រុសម្នាក់ប៉ុន្តែជាអកុសលកូនប្រុសទាំងមួយរបស់គាត់បានស្លាប់បាត់បង់ជីវិតបន្ទាប់មកគាត់បានរកការងារថ្មីមួយខាងផ្លូវដែកដដែលនៅរដ្ឋ Illinois តែត្រូវបាត់បង់ទៅវិញដោយសារតែលោកមានចំនួនជាមួយនឹងមិត្តរួមការងារហើយប្រពន្ធរបស់គាត់បានចាកចេញពីគាត់នៅអាយុ20ឆ្នាំគាត់សម្រេចចិត្តត្រឡប់ទៅរស់នៅជាមួយនឹងឪពុកម្ដាយក្មេករបស់គាត់ជាមួយនឹងកូនស្រី2នាក់ក្រោយបាត់បង់ការងារអស់គាត់បានយកជំនាញដែលធ្លាប់រៀនច្បាប់តិចតួចមកបើករបររកស៊ីតែត្រូវបាត់បង់ទៅវិញដោយសារតែគាត់មានចំនួនជាមួយនឹងអតិថិជនលើកនេះគាត់សម្រេចរស់នៅជាមួយនឹងម្ដាយបង្កើតហើយធ្វើការនៅក្រុមហ៊ុនផ្លូវដែកវិញតែជាភ្នាក់ងារធានារ៉ាប់រងអាយុជីវិតប៉ុន្តែមិនបានប៉ុន្មានក៏ត្រូវគេបណ្ដេញចេញទៀតនៅអាយុ30ឆ្នាំគាត់បែកគំនិតបង្កើតក្រុមហ៊ុនខាងជួសជុលទូកសាឡាងដោយទទួលបានជោគជ័យភ្លាមៗរហូត3ឆ្នាំក្រោយគាត់បានលក់ភាគហ៊ុនទាំងអស់ដែលមានតម្លៃ 22,000 ដុល្លារហើយយកលុយទាំងអស់នោះទៅបង្កើតក្រុមហ៊ុនផលិតអំពូលតែជាអកុសលត្រូវខាត់ដើមខាត់ចុងម្ដងទៀតបន្ទាប់មកគាត់បានជ្រោះនៅឯទីក្រុង Winchester រដ្ឋ Kentucky ធ្វើការជាអ្នកលក់តែមិនបានប្រមាណត្រូវបាត់បង់ការងារទៅវិញក្នុងឆ្នាំ1930 Sender ត្រូវក្រុមហ៊ុនប្រេងដ៏ល្បីឈ្មោះ Shell ដល់នៅស្ថានីយ៍ប្រេងជួលដោយមិនបាត់ដោយមិនគិតថ្លៃឬក៏បានចាប់ដើមលក់ម្ហូបអាហារបន្តិចម្ដងបន្តិចម្ដងប្រជាប្រិយភាពរបស់លោកកាន់តែមានគេស្គាល់ច្រើនហើយស្ថានីយ៍របស់គាត់កាន់តែល្បីល្បាញទូទាំងរដ្ឋ Kentucky រហូតដល់គេហៅថា Kentucky Fried Chicken of Harland Sanders នៅក្នុងឆ្នាំ1947គាត់បានលែងជាមួយនឹងប្រពន្ធដើមជាផ្លូវការហើយឆ្នាំ1949គាត់បានរៀបការជាមួយនឹងអ្នកស្រី Claudia ក្នុងឆ្នាំ1952ជាលើកទី1ហើយដែល Sender បានលក់សិត Kentucky Fried Chicken ការលក់បែបនេះធ្វើឲ្យប្រជាប្រិយភាពហាងរបស់គាត់ឬគេហៅថា KFC បានកើនឡើងថែមទាំងប្រាក់ចំណូលក៏កើនឡើងផងដែរប៉ុន្មានឆ្នាំបន្ទាប់មកជីវិតរបស់គាត់បានជួបរឿងអាក្រក់ម្ដងទៀតគឺការលក់ទាំងអស់នោះបានធ្លាក់ចុះយ៉ាងគំហុករហូតបង្ខំឲ្យគាត់លក់អស់ទ្រព្យសម្បត្តិរបស់ខ្លួនដើម្បីសងបំណុលនៅអាយុ65ឆ្នាំគាត់ដាច់លុយខ្លាំងមែនទែននឹងធ្លាក់ខ្លួនធ្វើជាសន្តិសុខត្រួតពិនិត្យជាមួយនឹងប្រាក់ខែប្រមាណជា105ដុល្លារតែប៉ុណ្ណោះពេលនេះគាត់ចាប់ផ្ដើមដេកគិតឈោះគិតគ្រប់បែបយ៉ាងអំពីជីវិតនិងសម្រេចចិត្តលក់រូបមន្តធ្វើផ្លូវមន្តបំពងឲ្យទៅភោជនីយដ្ឋានដតៃគាត់បានដើរលក់ពេញទីក្រុងនៅសហរដ្ឋអាមេរិកដោយនាំយករូបមន្តមន្តបំពងដែលមានរសជាតិហឹរ
ការលក់រូបមន្តទៅឲ្យគេធ្វើឲ្យគាត់កាន់តែល្បីល្បាញរហូតរយៈពេល4ឆ្នាំក្រោយ KFC ទទួលស្គាល់ភាពជោគជ័យដោយជួយឲ្យគាត់មានប្រាក់ចំណូលប្រមាណជា 3.5 លានដុល្លារនៅថ្ងៃទី16ធ្នូឆ្នាំ1980លោក Harland Sanders បានទទួលអនិច្ចកម្មដោយសារជំងឺមហារីកធ្លាក់ឈាមនៅអាយុ90ឆ្នាំប៉ុន្តែនៅប្រមាណឆ្នាំចុងក្រោយនេះជីវិតនេះគាត់បានបើកភោជនីយដ្ឋានតោះខ្លួនមួយដែលមានឈ្មោះថា Claudia Sanders Dinner House ជាមួយនឹងភរិយារបស់គាត់មកដល់ពេលបច្ចុប្បន្ននេះហាងលក់មាន់បំពង KFC ត្រូវបានគេទិញសិទ្ធិយកទៅលក់បន្តតាមប្រទេសជាច្រើននៅជុំវិញពិភពលោកដែលនៅក្នុងនោះរួមមានប្រទេសកម្ពុជាផងដែរនៅក្នុងសាច់រឿងនៃជីវិតរបស់លោក Sender គេបានមើលឃើញថាមេរៀននៃសំខាន់ដែលលោក Sender ចង់ប្រាប់លោកអ្នកគឺមិនត្រូវបោះបង់រក្សាឲ្យបាននូវគំនិតវិជ្ជមាននិងមានមហិច្ឆតាអាចជួយយើងឆ្លងកាត់ពេលវេលាដ៏លំបាកក្នុងជីវិតឬចាប់ផ្ដើមជីវិតសាជាថ្មីទោះបីជាបរាជ័យប៉ុន្មានដងម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតក៏យើងមិនត្រូវអស់សង្ឃឹមឡើយបាទនេះគឺជាអត្ថបទមួយនិយាយអំពីជីវិតរបស់លោកHelen Sender គាត់គឺជាមហាសេដ្ឋីមួយរូបនៅសហរដ្ឋអាមេរិកហើយបងប្អូនដែលធ្លាប់ញ៉ាំផ្លូវមាន់បំពង KFC ដែលមានរសជាតិហឹរបាទពេលខ្លះយើងញ៉ាំប៉ុន្តែយើងអត់ដឹងថាម្ចាស់ដែលបង្កើតដំបូងហ្នឹងគឺមានជីវិតបែបណាទេនៅពេលដែលលោកអ្នកចាប់ញ៉ាំផ្លូវមាន់បំពង KFC ដែលមានរសជាតិហឹរស្រួយនោះលោកអ្នកនឹងនឹកឃើញទៅដល់ជីវិតជួចចត់របស់អ្នកដែលបង្កើតរូបមន្តមួយនេះគឺលោក Sender ឈ្មោះពេញរបស់គាត់គឺ Colonel Harland Sanders បាទគឺគាត់បានក្លាយជាសេដ្ឋីនៅពេលដែលគាត់មានអាយុយ៉ាងច្រើនណាស់ទៅហើយបាទដូច្នេះគឺជាមេរៀនមួយសម្រាប់បងប្អូនដែលយើងមិនគួរអស់សង្ឃឹមចំណាច់ខានទោះបីជានៅដំណាក់កាលចុងក្រោយនៃជីវិតរបស់យើងក៏ដោយយើងមើលលោក Harland Sander គឺគាត់មានអាយុប្រមាណជាជិត90ឆ្នាំទៅហើយនៅពេលដែលគាត់ក្លាយជាមហាសេដ្ឋីបាទហើយចំពោះអ្នកទាំងអស់គ្នាវិញនេះគឺជាមេរៀនមួយហើយយើងមិនគួរបំភ្លេចហើយត្រូវរំលឹកខ្លួនឯងជាញយញយអំពីជីវិតនៅពេលដែលយើងជួបឧបសគ្គអ្វីមួយយើងត្រូវនឹកទៅដល់មនុស្សដែលល្បីល្បីដែលជោគជ័យក្នុងជីវិតហើយជីវិតរបស់គាត់គឺពោពេញទៅដោយរឿងជឿចាប់ពោពេញទៅដោយរឿងបរាជ័យមិនសូវខុសពីយើងដែរបាទបើសិនជាយើងជួបរឿងអាក្រក់រឿងឈឺចាប់ក្នុងជីវិតហើយយើងព្រមចោះចាញ់ហើយយើងព្រមមិនដោយឲ្យជីវិតរបស់យើងរសាត់អណ្ដែតទៅតាមរឿងរ៉ាវដែលកើតឡើងបែបនោះហើយជីវិតរបស់យើងប្រកបជាត្រូវចាប់តែម្ដងបាទគ្មានសង្ឃឹមថាអាចងើបមកវិញបានទេក៏ប៉ុន្តែបើយើងគិតថាការឈឺចាប់ឬបរាជ័យវាគឺជាការពិសោធន៍សម្រាប់ជីវិតរបស់យើងហើយយើងគិតថាវាគឺជាឆ្នាំបើឧបសគ្គគឺជាឆ្នាំបើវាមកកាន់តែច្រើនយើងព្យាយាមដោះស្រាយវាឲ្យបានកាន់តែច្រើនដូចយើងរឹតតែខ្លាំងឧបសគ្គកាន់តែច្រើនវាស្មានឆ្នាំបើកាន់តែច្រើនដូចវាជួយយើងកាន់តែខ្លាំងអញ្ចឹងថ្ងៃនេះយើងជួបគ្នាប៉ុណ្្នឹងសិនហើយថ្ងៃក្រោយយើងនឹងជួបគ្នានៅក្នុងអត្ថបទស្រាវជ្រាវដតៃទៀតដែលនិយាយអំពីរឿងចម្លែកចម្លែកនិងប្រវត្តិមនុស្សខ្លាំងនៅលើโลกដែលផ្ដល់នូវមេរៀនសម្រាប់ជីវិតរបស់អ្នកទាំងអស់គ្នាបាទសូមអរគុណ